នេះយាយថាបងស្រឡាញ់អូនបានទេអូនចង់ស្ដាប់ម្ដងទៀតតើបានទេចង់ឲ្យបងនេះយាយដរដែលដរដែលចង់ធ្វើជាមនុស្សបងស្នេហ៍ជាងគេសម្រាប់អូនរូបជាដំបូងនាងខ្ញុំអរគុណកញ្ញាសូមគោរពនឹងជម្រាបសួរថាដល់ពុកម៉ែបងប្អូនលោកអ៊ំលោកពូអ្នកមីងបងបងនិងបងប្អូនដែលជាមិត្តជីវអ្វីទាំងអស់គ្នាដែលកំពុងតែស្ដាប់ជាមួយនឹងវិទ្យុបារាំងអន្តរជាតិនៅក្នុងថ្ងៃនេះទាំងអស់គ្នាចា៎អរគុណណាស់ដែលកញ្ញាអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI ជួបសម្ភាសន៍នឹងតែកញ្ញាចាប់ផ្ដើមអាជីពជាអ្នកចម្រៀងនេះតាំងពីពេលណាមកដែរចា៎នាងខ្ញុំចូលច្រៀងជា CD នៅឆ្នាំ1999ជាបឋមឡើងកញ្ញាច្រៀងបទអីដែលធ្វើឲ្យបានស្គាល់ភាពល្បីល្បាញដំបូងគេបំផុតនោះយ៉ាសម្រាប់នាងខ្ញុំនៅបទដំបូងដែលនាងខ្ញុំទទួលបាននៅការគ្រប់គ្រងខ្លាំងពីសំណាក់ទស្សនិកជនដំបូងបំផុតគឺមានជាបទចម្រៀងរឿងស្នេហាខ្ញុំហើយនៅបន្តមកទៀតមានសបាយណាស់ឬពេលឃើញស្រីយំហើយនៅស្នាមស្នេហ៍សមុទ្រត្រៀមបន្តមកទៀតមានមេដងរងគ្រោះក៏ដូចជាទុកស្នាមថាក់មួយក៏បងមិនព្រមហើយនៅមានបន្តបន្តដល់បច្ចុប្បន្ននេះចា៎ទីទុតិនកញ្ញាច្រៀងឲ្យតែក្រុមហ៊ុនហងមាសមួយឬក៏យ៉ាងណាដែរចា៎បច្ចុប្បន្ននឹងខ្ញុំបញ្ចូលចម្រៀងក៏ដូចជាការថតជាកាយវិការសម្រាប់ដឹកមុខឲ្យតែក្រុមហ៊ុនផលិតកម្មរបស់ហងមាសធ្វើឲ្យអូនស្រឡាញ់គេក៏ប៉ុន្តែវានៅតែមិនមែនស្នេហ៍បាទចំណែកបទនេះគឺជាបទថ្មីនៅក្នុងផលិតកម្មរបស់ហងមាសបទដែលចេញលក់របស់នាងខ្ញុំផងដែរគឺបទគេល្អគ្រប់យ៉ាងតែអូនឆ្លាញ់បងនាងខ្ញុំនៅពេលដែលបានស្ដាប់បទចម្រៀងនេះស្ដាប់ទៅហាក់ដូចជាឃើញថាកញ្ញាច្រៀងបទនេះពោពេញទៅដោយទឹកចិត្តហាក់ដូចជាផុសចេញពីបេះដូងតែម្ដងតើបទនេះមានលក្ខណៈពិសេសត្រង់ណាដែរទៅចា៎សម្រាប់បទនេះគឺនាងខ្ញុំយល់ថាទាំងអត្ថន័យនិងទាំងមេឡូឌីបទចម្រៀងគឺថារួមគ្នាតែម្ដងគឺថាពីរួចហើយស្ដារអារម្មណ៍របស់នាងខ្ញុំវិញចូលទៅតាមអត្ថន័យនៃបទចម្រៀងជាពិសេសគឺនាងខ្ញុំចង់ផ្ដោតទៅលើបទចម្រៀងហ្នឹងគឺលើអត្ថន័យគឺអត្ថន័យផ្លែកចំណុចថាគេល្អគ្រប់យ៉ាងតែអូនឆ្លាញ់បងអញ្ចឹងគ្រប់ម៉ាត់នៅក្នុងបទចម្រៀងទាំងអស់នោះគឺធ្វើឲ្យអារម្មណ៍របស់នាងខ្ញុំយល់ថាវាប្រៀបដូចជារឿងពិតមួយដែលកំពុងតែកើតឡើងចំពោះខ្លួនឯងហើយធ្វើឲ្យនាងខ្ញុំបានបញ្ចូលមនោសញ្ចេតនាទៅក្នុងបទចម្រៀងនោះទៅបានកម្លាំងចេញសម្រាប់ចែកជូនទៅដល់ទស្សនិកជនស្ដាប់ផ្សាយចាចាហើយចុះតើគេដែលនៅក្នុងបទចម្រៀងនោះគេល្អគ្រប់យ៉ាងតើគេនោះគឺជាអ្នកណាទៅចាបាននិយាយពីអត្ថន័យបទចម្រៀងរបស់នោះគេនោះគឺមានន័យថា
តួស្រីមានបុរស២នាក់ដែលឆ្លាញ់គាត់ទី១គឺជាបុរសដែលបានបែកគ្នាហើយហើយម្នាក់ទៀតគឺជាបុរសថ្មីអញ្ចឹងគេនោះគឺជាបុរសថ្មីម្នាក់ដែលគាត់ទើបតែចាប់បានឆ្លាញ់ប៉ុន្តែគាត់យល់ថាម្នាក់ដែលគាត់ទើបតែចាប់បានឆ្លាញ់ថ្មីហ្នឹងគឺល្អគ្រប់យ៉ាងហើយប៉ុន្តែគាត់នៅតែនឹកមនុស្សម្នាក់ដែលគាត់យល់ថាគាត់បានរបស់គាត់ចំពោះបទចម្រៀងនេះកញ្ញាចាប់ផ្ដើមច្រៀងថាតើមានការលំបាកអ្វីជាពិសេសឬជួបការលំបាកធម្មតាចា៎សម្រាប់នាងខ្ញុំពីមួយបទទៅមួយបទគឺតែងតែមានការលំបាកជាពិសេសគឺវាជាបទពិសោធន៍ថ្មីថ្មីសម្រាប់នាងខ្ញុំក្នុងការធ្វើការវឹកហាត់ដើម្បីបញ្ចូលចម្រៀងនេះចែកជូនទៅដល់បងប្អូនទស្សនិកជនប៉ុន្តែដែលឡែកចំពោះបទនេះមួយបទគឺនាងខ្ញុំចំណាយពេលវេលា3ថ្ងៃសម្រាប់ក្នុងការវឹកហាត់ហើយនឹងបញ្ចូលសម្លេងអញ្ចឹងខ្ញុំយល់ថាបទចម្រៀងបទនេះដែលថាតើមានមនោសញ្ចេតនាច្រើនហើយជាពិសេសគឺបទចម្រៀងនេះគឺវាព្រោះត្រូវជាមួយនឹងអារម្មណ៍របស់ខ្ញុំអញ្ចឹងពេលវេលានៃការប្រើសម្លេងពេលវេលានៃការដាក់អារម្មណ៍វាអត់ទៅយូរប្រហែលទេចាចាយើងយល់ថាវាជ្រាលជ្រៅមួយវាជាមនោសញ្ចេតនាមួយហើយដែលនិយាយរួមគឺខ្ញុំយករឿងទាំងអស់នោះយកមកដាក់ក្នុងចិត្តរបស់ខ្ញុំគិតថាវាជាអារម្មណ៍ពិតមួយដែលយើងត្រូវបញ្ចេញទៅមុខចម្រៀងចាតើក៏ពិតទេកញ្ញាមានចេតនាចង់ខ្លាយទៅជាអ្នកចម្រៀងដូចនេះឬក៏យ៉ាងម៉េចដែរចាកាលពីដំបូងដែលថាតែមានដងពីកំណើតរបស់នាងខ្ញុំផ្ទាល់ក៏ដូចជាការចំណងចំណងចិត្តរបស់យើងបន្តទៀតហើយជាពិសេសក៏ជាការបណ្ដុះបណ្ដាលពីលោកឪពុកអ្នកម្ដាយបន្តមកធ្វើឲ្យនាងខ្ញុំមានថ្ងៃនេះហើយអាចធ្វើនឹងខ្ញុំខ្លាយទីចិត្តរាជម្រៀងចាដូច្នេះបានសេចក្តីថាកញ្ញាមានបងប្អូនគ្រួសារពុកម្ដាយឆ្លាប់ធ្វើជាអ្នកចម្រៀងជាអ្នកសិល្បៈដែរចាអ្នកម្ដាយរបស់នឹងខ្ញុំគឺជាអ្នករបាំចាហើយលោកឪពុកក៏ជាតន្ត្រីករចាចាតែកញ្ញាជ្រើសរើសបទចម្រៀងយកមកច្រៀងនោះជាទូទៅដោយថាជ្រើសរើសតាមអត្តន័យឬក៏តាមចង្វាក់ភ្លេងឬក៏ថាសាក់លបងច្រៀងបទថ្មីទៀតទៅតាមសំណូមពររបស់ក្រុមហ៊ុនចាទាំងអស់បងនិយាយរួមគឺថាទីមួយមានការសំណូមពរពីក្រុមហ៊ុនក៏ត្រៀមចំបទចម្រៀងថ្មីថ្មីសម្រាប់យើងចាហើយនឹងមួយទៀតយើងត្រូវរើសជាមួយនឹងមេឡូឌីណាដែលត្រូវជាមួយនឹងប្រូអត្តន័យចម្រៀងបែបណាដែលយើងត្រូវរៀបចំដើម្បីចែកជូនដល់ទស្សនិកជនអញ្ចឹងទាំងអស់នេះគឺមានការជុំជែងទាំងអស់ពីខាងក្រុមហ៊ុនហើយមានខ្ញុំផ្ទាល់ក៏ដូចជាក្រុមការងារអ្នកនិពន្ធនិងអ្នករៀបចំសម្រាប់សម្រួលបទចម្រៀងមួយចំនួននៅក្នុងផលិតកម្មចាចាកញ្ញាចូលចិត្តបទភ្លេងញាក់ឬក៏បទមនោសញ្ចេតនានាងខ្ញុំបានឮកញ្ញាច្រៀងបទញាក់ច្រើនដែរណាសម្រាប់អារម្មណ៍នាងខ្ញុំវិញគឺបទចម្រៀងទាំងពីរនោះមានអត្ថប្រយោជន៍ដូចគ្នាហើយចំណូលចិត្តនាងខ្ញុំចូលចិត្តដូចគ្នាប៉ុន្តែរឿងកលៈទេសៈក្នុងការស្ដាប់បន្តិចហើយជាពិសេសយើងសូម្បីតែនាងខ្ញុំយកទៅបកស្រាយនៅតាមកម្មវិធីផ្សេងៗក៏យើងត្រូវការទាំងពីរដែរចា៎ប៉ុន្តែ
គឺយើងមានកលតិចៈបត់នោះនឹងបត់ញាក់មកនេថាយើងត្រូវការទាំងអស់មកនេថាយើងមិនមែនត្រូវការតែមួយមួយអត់មួយចាយើងទាំងពីរចង្វាក់ទាំងបត់មកនេទីណានឹងបត់ញាក់អារម្មណ៍ជាចំណុចរបស់នេខ្ញុំចាចំពោះបត់ Fall in Love សង្ឃឹមនឹងការបញ្ចេញសំនៀងតាមបែបចង្វាក់ទាន់សម័យរបៀបអារ៉ាប់ផងកញ្ញាក៏ត្រូវតែព្យាយាមខ្លាំងខាងរួមនិងខាងសម្ដែងដែរមិនថាអញ្ចឹងទេចាចាសិតតែចំណាយពេលវេលាក្នុងការវឹកហាត់ជាពិសេសគឺថាមុននឹងបានបទចម្រៀងមួយបទនោះទាំងសំឡេងក៏ដូចជាទាំងរូបភាពហើយក៏ដូចជាការចេញទៅសម្ដែងតាមខនសឺតផ្សេងផ្សេងទីមួយគឺយើងត្រូវការវឹកហាត់នៅសម្លេងរបស់យើងគឺថាឲ្យញាប់ណាបទញាក់បងត្រូវឲ្យសម្លេងរបស់យើងនឹងគឺថារត់ញាប់តាមនៃបទចម្រៀងនឹងបន្ទាប់មកយើងបញ្ចូលជ្រៀងហើយយើងត្រូវរៀបចំជាមួយនឹងការថតជាខារ៉ាអូខេគឺយើងត្រូវការពេលវេលាសម្រាប់ការវឹកហាត់ហាត់រួមនោះអស់រយៈពេលមួយសប្តាហ៍ដើម្បីយើងបានចេះនឹងចាំបទចម្រៀងទាំងអស់នោះហើយនឹងយើងសម្រិតសម្រាំងទាំងសម្លេងបំពែកទាំងចរិតរកពីក្នុងការធ្វើបទធ្វើជាខារ៉ាអូខេបទចម្រៀងមួយបទនោះទៀតចាចានាងខ្ញុំបានឮកញ្ញាច្រៀងបទចម្រៀងពីដើមបទចាស់ចាស់ណាចារវាងបទពីដើមនិងបទសម័យថ្មីនោះតើកញ្ញាចូលចិត្តមួយណាជាងចាធម្មតាគេថាបទចម្រៀងពីដើមបទចម្រៀងពីសង្គមភាគច្រើនគឺពុកម៉ែបងប្អូនអ៊ំប្អូនមីងគាត់ចូលចិត្តស្ដាប់ចាចាហើយគឺថាបទមួយជាងថាពេលខ្លះអត្តន័យឬក៏អារម្មណ៍គាត់និយាយថាមិនទៅជាមួយនឹងអារម្មណ៍របស់គាត់ទេអញ្ចឹងបទចម្រៀងអស់នោះគឺតម្រូវឲ្យគាត់បានស្ដាប់ទៅគាត់សប្បាយចិត្តឬក៏តិចនឹងពេលខ្លះគាត់យល់ថាគាត់បានស្ដាប់បទចម្រៀងបទពីដើមប៉ុន្តែយើងធ្វើថ្មីចាអញ្ចឹងវាមានរៀងថ្មីបន្តិចចាវាអត់មិនល្អដូចពីដើមទេប៉ុន្តែគេហៅថាអាចច្បាស់ស្រួលស្ដាប់ជាងដោយសារយើងមានឯកសារថ្មីតែពេលនោះគឺឯកសារចាស់ចាស់អញ្ចឹងធ្វើឲ្យគាត់ដូចថាស្កាដែលស្ដាប់ទៅអត់ទៅមានសំឡេងកសែតចាស់រំខានអារម្មណ៍គាត់ទេអញ្ចឹងធ្វើឲ្យគាត់បានទទួលយកនៅអារម្មណ៍បែបបទចម្រៀងដែលគាត់នឹកថាពីមុនមកក៏បុកស្ដាប់ហើយប៉ុន្តែនៅពេលបច្ចុប្បន្ននៅសោះស្ទេសបទរបស់នោះឲ្យគាត់ស្ដាប់បន្តទៀតចាហើយជាពិសេសបទចម្រៀងពីដើមទាំងអស់នោះគឺបានធ្វើឲ្យបងប្អូនក្មេងៗចំនួនក្រោយតែគាត់ពេលខ្លះគាត់កាត់អត់ទាន់ចំនួនដើមទេអញ្ចឹងពេលដែលគាត់បច្ចុប្បន្នគាត់មានបទចម្រៀងរបស់នោះតាមរយៈដូចជាមានខ្ញុំនិងតារាចម្រៀងក្មេងៗច្រើនទៀតបានបកស្រាយគឺថាគាត់បានស្គាល់បទចម្រៀងរបស់នោះឡើងវិញគាត់បានស្ដាប់ឡើងវិញចាចាហើយបទថ្មីដូចគ្នាបទថ្មីគឺគ្រាន់តែលាតត្រដាងនៃជីវិតពិតបងយុវវ័យរបស់បងប្អូនបច្ចុប្បន្នចាចាហើយគឺជា melody ថ្ងៃយល់ថាពួកគាត់អាចទទួលយកបានហើយកំសាន្តអារម្មណ៍នៅពេលដែលគាត់សម្រាប់ការងារចាចាឥឡូវនេះខ្ញុំមានសំណួរមួយទៀតតែកញ្ញាធ្លាប់ដែរបដិសេធមិនច្រៀងបទនេះឬក៏បទនោះព្រោះតែថាវាពិបាកពេកពីព្រោះតែយល់ថាបាទបើសិនជាច្រៀងទៅប្រហែលជាមិនព្រោះឬក៏មួយអ្នកកញ្ញាគិតថាទេខ្ញុំគឺជាមនុស្សចូលចិត្តតែធ្វើឲ្យបានបើសិនជាក្រុមហ៊ុនសំណូមពរមកហើយគឺខិតខំប្រឹងធ្វើយ៉ាងណាច្រៀងឲ្យទាន់តែបានចំណុចនេះគឺថាចំពោះនាងខ្ញុំនាងខ្ញុំតែនិយាយថាអ្វីដែលក្រុមហ៊ុនដាក់មកគឺជាបទពិសោធន៍ថ្មីមួយហើយនាងខ្ញុំអត់ធ្លាប់មានអារម្មណ៍ថារីរ៉េទេគ្រាន់តែថាពេលដែលវាលំបាកយើងតែនិយាយថាយើងចំណាយពេលវេលាច្រើនសម្រាប់ការបកខបទជំនាញរបស់នោះប៉ុន្តែនាងខ្ញុំអត់រីរ៉េដោយសារតែនាងខ្ញុំយល់ថាទាំងអស់នេះគឺជាបទពិសោធន៍ថ្មីសម្រាប់យើងហើយក៏ដូចជាអ្វីដែលនាងខ្ញុំបានទទួលមកហើយនាងខ្ញុំត្រូវតែព្យាយាមខិតខំប្រឹងប្រែងធ្វើឲ្យចាអរគុណច្រើនអញ្ចឹងចាចាចាជាអ្នកចម្រៀងហើយត្រូវស្រែកឈៀងសួរថាតើបទមួយណាដែលធ្វើឲ្យបងនឹកអូនតើកញ្ញាមានរងចាំមកចម្លើយដែរឬទេចាចានាងខ្ញុំរងចាំចម្លើយពីទស្សនិកជនដែលថានាងខ្ញុំគឺជាតារាចម្រៀងស្រាប់តែនាងខ្ញុំតែនិយាយថាបងប្អូនអរគុណដែលស្ដាប់បទចម្រៀង
អញ្ចឹងបទចម្រៀងរបស់នោះគឺបានលាតត្រដាងនៅទឹកចិត្តនៃការស្រែកច្រៀងរបស់នាងខ្ញុំផងដែរចាចាអរគុណច្រើនណាខ្ញុំសូមអរគុណចាដល់វិទ្យុបារាំងអន្តរជាតិចាដែលបានផ្តល់កិត្តិយសសម្រាប់នាងខ្ញុំក្នុងការធ្វើបទសម្ភាសន៍នៅក្នុងថ្ងៃនេះហើយជាពិសេសអរគុណសេចក្តីនឹករលឹកពីនាងខ្ញុំទៅបងប្អូនដែលកំពុងតែស្ដាប់ជាមួយនឹងការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិទាំងអស់គ្នាចាគ្រប់ទីកន្លែងទាំងអស់ចាចាអរគុណច្រើនទៅបងអូនខំជាងក្រែងមកបានលឺ